ផ្ទះកែងនេះមួយយើងលក់អត់តាន់ហូមចាស់ឃើញទេបងប្អូនណាបែរតកើតយ៉ាងចេះហើយអត់នៅទេតាំងពីទិញមកថ្មីជ្រើងលក់ខាតទៀតទិញមកចូលតម្លៃការគាត់ទិញ68 69ហើយឥឡូវយើងលក់តែ59កន្លះទេមានថា59,500ដុល្លារកាត់ប្លង់រឹងជូនអឺសាច់ផ្ទះគឺ15សល់ជាហៀងនេះ2កន្លះសល់ក្រោយ1ម៉ែត្រជាងសល់មុខ4ម៉ែត្រជាងបែបនេះមានដបូលពីលើនេះចាក់តសឡើងហើយស្រាប់យើងចង់សង់ថែមចង់អីបានមួយឆ្ងាញ់បងប្អូនណាបច្ចុប្បន្នគឺប្លង់សេមួយស្លឹកកន្លះបន្ទប់គេង2បន្ទប់ទឹក3ណាបងប្អូនខាងក្រោមនេះ space ទទួលភ្ញៀវក៏ទលាយើងអាចដាក់ឡានចូលខាងក្នុងក៏បាននៅក្រៅនេះក៏បានទ្វារ2តង់បែបនេះបងប្អូនណាទ្វារ2តង់មាំបែបនេះឥឡូវខ្ញុំចាប់បងប្អូនមើលខាងក្នុងដោយសារតែអឺជាប់អត់បានយកសោមកបងប្អូនណានេះបងប្អូនណាអឺប្លង់សេមួយស្លឹកកន្លះគឺបែបនេះបងប្អូនណានេះមួយស្លឹកកន្លះអញ្ចឹងអឺមានចក្រានបាយខាងក្រោមនិងខាងលើបន្ទប់គេងមួយមួយនិងក៏ដូចជាខាងលើបែបនេះបងប្អូនណាខាងលើនេះយើងមើលពីជាជាងមកបងប្អូនវែង15ម៉ែត្រមិនខ្លីណាបងប្អូនវែងសល់ពីក្រោយហើយ1ម៉ែត្រ2នេះ15ម៉ែត្រខាងលើវា16ហើយអញ្ចឹងយើងឡើងលើបានថែមធ្វើនេះធ្វើចម្រឹងធ្វើអីដូចគេនេះបានបងប្អូនណាភូមិសាស្ត្រនេះគឺនៅខណ្ឌអង្កោម្ដុំក្រោយអនុវិទ្យាល័យតាពាំងសាលាចូលពីទូប្រូមកបន្តិចនេះសន្តិភាព2ចូលមកបន្តិចផ្លូវបេតុងផ្ទះទល់មុខគ្នាបែបនេះបងប្អូនណាតែ59,500ដុល្លារទេបងប្អូនចរចាកាត់ប្លង់រឹងជូនណាយើងមើលមកជុំផ្ទះបែបនេះហើយអត់ដែលនៅទេកែងតម្លៃ5ជាងតម្លៃធូរមែនតើបងប្អូនណាខាងក្នុងអីបន្ទប់អីស្អាតភ្លឹងហ្មងអត់អត់បាត់បាននៅទេបងប្អូនណាអញ្ចឹងបងប្អូនចាប់អារម្មណ៍ធ្វើការតំណែងចរចាតម្លៃបានគ្រប់ពេល។